Hello សួស្តីអ្នកនរគ្នាបាទយើងវិលត្រឡប់ជួបគ្នាម្ដងទៀតជាមួយនឹងរឿងលេបកាយនៅភាគទី164ចឹងខ្ញុំសូមអធិស្ឋានផងចំពោះរឿងកំណុំទេវតាឋានសួគ៌អញ្ចឹងខ្ញុំនឹងសងវិញនៅថ្ងៃស្អែកអាចចូលទៅដល់3ភាគគឺខ្ញុំផុសសរុបចូលគ្នាតែម្ដងបាទព្រោះថ្ងៃនេះដោយសារតែខ្ញុំរវល់ install នៅកម្មវិធីមួយដែលធ្វើអត់ទាន់ហើយនោះទេអធិស្ឋានបាទឥឡូវចូលមកដល់សាច់រឿងពេញតែម្ដងទៅជួបមកដល់ពេលនេះដែរយើងឃើញថាមនុស្សមួយក្រុមដែលមកពីដែនដីផ្កាយអ៊ូឡុងគេដាក់ជាភាសាអង់គ្លេសប្រែខ្មែរគេហៅថាដែនដីផ្កាយសម្រាមទាំង9កន្លែងហ្នឹងគឺជាកន្លែងដែលបន្សល់បាទរក្សានៅបំណែកវិសាសពវាបូសើកហើយនឹងវត្ថុមានតម្លៃឬក៏វត្ថុទឹកផ្សេងទៀតអញ្ចឹងខ្ញុំមិនដឹងថាត្រូវឬខុសនោះទេព្រោះថាគេដាក់ប្រែថាសម្រាប់បែបហ្នឹងតែភាសាចឹងគេហៅថាអូឡុងក៏បានមកជួបលោកហ្វុងដោយផ្ទាល់បរិមម្នាក់ហ្នឹងគឺកំពុងតែបង្វិលនៅកាក់មួយនៅក្នុងដៃគាត់គឺជាមើលសម្លាញ់របស់ជីនយូហួរដូចជាស្លាប់នៅវគ្គមុនហើយគាត់ក៏ជាអ្នកគ្រប់គ្រងនៃដែនដីផ្កាយអ៊ូឡុងផងដែរគាត់គឺគេហៅថាស្ដេចឡុងជេតែមានងារថាស្ដេចនៅពីមុខគឺថ្មពលគឺខ្លាំងក្លាមែនទែនមានតែងតែធំជាងមនុស្សធម្មតាសម្រាប់ស្ដេចឡុងជេមានមិនសូវជាធំប្រមាណនោះទេរៀងធំជាងលោកហ្វុងតែបន្តិចតែប៉ុណ្ណោះបើប្រៀបធៀបជាមួយនឹងគ្រូរបស់លោកហ្វុងនៅតូចជាងឆ្ងាយមែនទែនគាត់ក៏កោតសរសើរអំពីអាកប្បកិរិយារបស់លោកហ្វុងសមជាមនុស្សដែលគួរគោរពខ្លាំងណាស់របស់គាត់គឺសង្ហាខ្លាំងមែនទែនបាទមើលមិនចង់ស្គាល់នោះឡើយពួកគេក៏ធ្វើការចរចាគ្នាអំពីសាកសពនៃពូជបូសើកតែលោកហ្វុងត្រូវការប្រមាណលោកហ្វុងក៏បានតបភ្លាមៗគឺត្រូវការដល់ទៅ10លានក្បាលឯណោះធ្វើគាត់ចាប់អើខ្លាំងមែនទែនគឺច្រើនខ្លាំងមែនទែនលើពីតម្រូវការពីអ្នកដែលនៅខាងក្រៅនឹងចាប់ផ្ដើមគិតនៅក្នុងចិត្តទៀតថាតម្រូវការរបស់លោកហ្វុងអាចនិយាយថាគឺលើពីដែនកំណត់ហ្វុងគិតថាសំណាបរបស់គាត់អាចជាពិបាកបន្តិចហើយប៉ុន្តែស្ដេចឡុងជេគាត់គិតថាមិនធ្វើនោះទេគាត់ក៏បាននិយាយអំពីអ្នកដែលមានលុយច្រើនបំផុតគឺមានដល់ទៅ5ក្រុមហ៊ុនធំក្នុងនោះក៏មាននៃអ្នកគ្រប់គ្រងនៃក្រុមហ៊ុន Virtual Universe ផងដែរបើសិនជាប៉ះអ្នកផ្សេងវិញអាចជារោនៅមួយថ្មីបាទក៏ប៉ុន្តែជួបជាមួយនឹងស្ដេចឡុងជេគឺមិនបញ្ហានោះទេគឺគាត់អាចដោះស្រាយនៅតម្រូវការរបស់អតិថិជនរបស់គាត់បានថានេះគឺគាត់ជាអ្នកគ្រប់គ្រងដោយផ្ទាល់គាត់មានសិទ្ធិអនុញ្ញាតឲ្យលោកហ្វុងទិញលើសពី limit នៃក្រុមហ៊ុនដែលបានចែងធ្វើលោកហ្វុងរីករាយខ្លាំងមែនទេហើយក៏សុំទោសផងដែលបង្កបញ្ហាទៅដល់ស្ដេចឡុងជេគាត់បែរជាសើទៅវិញព្រោះថាគាត់ជាមួយនឹងពេញចិត្តនឹងសម្ដីរបស់លោកហ្វុងខ្លាំងមែនទែនហើយគាត់ក៏បាននាំលោកហ្វុងចាក់ចេញពីទីនោះតែគាត់ចាក់ចេញទៅមុននោះបាទក្នុងពេលដែលជានៅលេជិនរបស់គាត់នោះគាត់នៅតែបន្តតាក់ទងទៅកាន់បងប្រុសទាំងពីររបស់គាត់ផងដែរយូបានជួបជាមួយនឹងបងប្រុសធំម្ដងបាទលោកហ្វុងនោះក៏បានថាគាត់លេងលក្ខណៈលេងសើចនោះទេរយៈពេល100ឆ្នាំនេះបងដូចជាបាត់ឈឹងតែបងកំពុងតែឆ្លុះបង្វែងនឹងគូស្នេហ៍ថ្មីរបស់បងមែនទេគាត់ក៏មិនបានតបតអ្វីដែរហើយព្រះជាក៏រន្ទះនឹងក៏អមជាមួយនឹងលោកហ្វុងមិនទាន់មាត់ក៏អ្វីដូចគ្នារងចាំស្ដាប់នៅបងធំរបស់ខ្លួនតាមពិតទៅរយៈពេល100ឆ្នាំនេះគាត់បានហ្វឹកហាត់បញ្ចប់នៅការហ្វឹកហាត់នៅឯទីក្រុងចលាចលនឹងឯងដូចជាលោកហ្វុងដែរគាត់ថាគាត់ដើរក្រោយលោកហ្វុងបន្តិចហើយក៏បានចាក់ចេញពីសកលដើមអញ្ចឹងគាត់នឹងចូលរួមប្រកួតនៅឯសមរភូមិពុទ្ធៅយៈហ្វុងក៏ត្រូវចូលរួមដែរបាទព្រោះលោកហ្វុងមានការផ្អើលខ្លាំងមែនទែនអញ្ចឹងទៅក៏សិស្សបងទី2នឹងក៏បានចូលមករៀបរៀងប្រាប់ទៀតថានេះមិនមែនជារឿងធម្មតានោះទេការប្រកួតនៅក្នុងសមរភូមិប្រធានគឺជាសមរភូមិស្លាប់រស់មួយក៏បានបញ្ជាក់ថាឈិងគឺបានជួយគាត់ច្រើនខ្លាំងណាស់ដើម្បីបានចូលរួមនៅក្នុងការប្រកួតនៃប្រធាននោះដូច្នេះហើយគាត់មិនបោះបង់នោះទេទោះបីជាសិស្សច្បងទី2ព្យាយាមបញ្ចូលនៅសិស្សច្បងធំរបស់ខ្លួនយ៉ាងណាក៏គាត់នៅតែមិនស្ដាប់នោះទេហើយគាត់ក៏ធ្លាប់បញ្ជាក់ប្រាប់ទៀតថានៅក្នុងអនុញ្ញាតឈិនរបស់ពួកយើងសឹងតែមិនមាននរណាម្នាក់អាចចូលរួមប្រកួតនៅទីនោះបាននោះទេគឺមិនមានសមត្ថភាពដើម្បីយកឈ្នះតែម្ដងជាងបើសិស្សច្បងធំឯងចង់ចូលរួមប្រកួតវាដូចជារឿងដែលកំពុងតែសម័យជ្រុលពេកហើយបិទគាត់ដូចជាសម្ដែងបាទអញ្ចឹងទៅក៏បានទូទៅទីឲ្យលោកហ្វុងដើម្បីបញ្ចូលនៅសិស្សច្បងធំវិញដែលបកលគឺគាត់ត្រូវតែហ្វឹកហាត់ឲ្យឈានទៅដល់កម្រិតដ៏ខ្ពស់មួយកន្លែងនេះខ្ញុំមិនដឹងថាគេប្រើត្រូវឬខុសនោះទេដូច្នេះខ្ញុំមិនហ៊ានប្រើអញ្ចឹងពួកគេក៏អស់ពីអ្វីក៏និយាយឬក៏បញ្ចូលសិស្សច្បងធំទៀតដែរមានតែបបាយគ្នានៅពេលនោះទីបំផុតក៏លោកហ្វុងជាមួយនឹងបាបតាបាទហើយនឹងទីឡានបាទក៏បានធ្វើដំណើរមកកាន់ទឹកដីដែនដីផ្កាយអូឡុងហើយឬក៏ទឹកដីសម្រាមក៏បានដែរបាទមកដល់សំណាក់របស់ពួកគេដែលសាកសពនៃពុយបូសោនោះគឺគេប្រមូលផ្ដុំគ្នាជាលក្ខណៈថាឯកតាបាទក៏គេហៅថាម្ដុំនឹងឯងរៀបដាក់ម្ដុំឬក៏មកប្លុកវាដូចជាមានដល់ទៅ100,000បាទ100,000ក្បាលពួរ10លានឯកតាគឺវាស្មើទៅនឹងលុយកន្លែងហ្នឹងគឺគេមិនបានប្រាប់នោះទេជាស្រ័យផងដូចជា1លានបាទ1លានកាក់ចម្រោះលោកហ្វុងក៏សួរបញ្ជាក់ទៀតថាហេតុអ្វីក៏ថ្លៃដល់ឋានៈនេះតាមពិតទៅតម្លៃនេះគឺលើបាទក៏ក្រុមហ៊ុនទាំង5បាទគឺជាអ្នកកំណត់នោះទេហើយបើសិនជាអំពីសាកសពសើកខ្ពស់ដែលលោកហ្វុងត្រូវការនោះតម្លៃវាខ្ពស់ជាងអាឋានៈទី2ទៅទៀតនេះហើយជាហេតុដែលធ្វើវាថ្លៃដល់ឋានៈនេះរួមដែនដីផ្កាយអ៊ូឡុងនេះដូចជាកន្លែងរក្សានៅកាកសំណល់អញ្ចឹងក៏តែការសំណល់ទាំងអស់នោះគឺមានតម្លៃថ្លៃខ្លាំងណាស់អាសាកសពសើកនោះទៅពេលដែលងាប់ទៅគឺគេមិនយកទៅបំផ្លាញ
លាញចោលនោះទេគឺគេទុកលក់ខ្ញុំមិនដឹងថាគេលក់ដើម្បីអ្វីនោះទេតែសម្រាប់លោកហ្វុងគឺគាត់យកទៅហ្វឹកហាត់គាត់ក៏បានបញ្ចេញនៅរបស់មួយយ៉ាងតែវាមានតម្លៃអាចជំនួសជាមួយនឹងលុយដូចច្រើនកាច់ចម្រុះបាទអាចជាប្រើប្រាស់នៅរបស់នេះដើម្បីទៅទិញជាវាប្រៀបបានដូចជា shop ឬក៏ទីផ្សារមួយដើម្បីឲ្យពួកគេដើរទិញអីវ៉ាន់ប៉ុន្តែត្រូវតែចូលលុយដើម្បីដោះដូរជាមួយនឹងកាតទាំងអស់នេះគេហៅថាកាតដែកបាទកាតដែកមើលទៅវាមានរាងដូចជាកាក់មួយអញ្ចឹងហើយមួយគ្រាប់គឺមានតម្លៃថ្លៃខ្លាំងគួរសមដែរបើប្រៀបធៀបជាមួយនឹងកាក់ចម្រុះបាទជាងរបស់នេះអាចជាចាយនៅក្នុងដែនតំបន់របស់ពួកគេដែរទីនោះប្រៀបបានដូចជាផ្សារមួយទាល់តែចូលនៅកាតដែកនេះទៅទិញទៅបានមិនមែនចូលកាក់ចម្រុះទៅទិញនោះទេជាងលោកហ្វុងក៏ប្រម៉ែប្រមូលដើម្បីឲ្យសមាមាត្រឬក៏សំស្របជាមួយនឹងកាក់ចម្រុះរបស់គាត់ហើយនោះគាត់ក៏បានស្រូបនៅកាក់ដែលនៅសេសសល់យកទៅទុកវិញប៉ុន្តែគាត់តម្រូវឲ្យលោកហ្វុងហ្នឹងត្រូវបង់លុយជាមុនបាទហើយគាត់ក៏បានបង្ហាញពី story ឬក៏កន្លែងដែលរក្សានៅតំណែងទាំងអស់នោះគឺមានដែនធំធេងខ្លាំងមែនទែនតែមើលទៅដូចជាតំបន់ដែលត្រូវគេបំផ្លាញទាំងស្រុងអញ្ចឹងទៅបានគេហៅទីនោះថាដែនកាយសម្រាមទី9ឬក៏ភាសាចិនគេហៅថាអូឡុងនឹងឯងទីនោះគឺមានវត្ថុតបហើយនឹងអ្វីដែលបានបន្សេសល់ពីសង្គ្រាមសិតតែជារបស់ដែលមានតម្លៃដែលបានរក្សានៅទីនោះជាងឲ្យលោកហ្វុងនឹងទៅស្វែងរកដោយខ្លួនឯងផ្ទាល់ដោយប្រើប្រាស់នៅកាតដែកនេះជាងដល់ពេលលោកហ្វុងត្រូវបង់លុយហើយដើម្បីទិញនៅកាតដែកបាទក្នុងអស់ពេលជួលោកហ្វុងក៏បានចំណាយលុយរបស់គាត់ដូចជា1លានបាតកាក់ចម្រុះដើម្បីដកដូរជាមួយនឹងការដែកនោះដើម្បីទៅទិញអីវ៉ាន់ឬក៏ទិញសាកសពរបស់ពូយប៊ឺសឺកនោះធ្វើគាត់ត្រេកអរខ្លាំងមែនទែនលោកហ្វុងពិតជាដៃគូដែលគួរឲ្យចង់សហការហើយគាត់ក៏បាននាំលោកហ្វុងមកកាន់កន្លែងមួយផ្សេងទៀតមានបារម្ភម្នាក់កំពុងតែតាមដានអំពីសកម្មភាពរបស់លោកហ្វុងជានៅក្នុងដែនផ្កាយអ៊ូឡុងគឺមានគីសម្ងាត់បានខົບខិតជាមួយនឹងស្ដេចសើងតែមុខមាត់ពិតរបស់គាត់មិនបានបង្ហាញថាជានរណានោះទេគឺក៏បានរាយការណ៍អំពីព័ត៌មានរបស់លោកហ្វុងហើយពេលនេះគឺលោកហ្វុងបានចំណាយលុយយ៉ាងច្រើនបាទដល់ទៅ1លានឯកតាឯណោះឯកចម្រុះទិញចំណេញនៅឯដែនផ្កាយអ៊ូឡុងនោះពីវាគិតថានេះគឺជាការដ៏ល្អហើយសម្លេងលោកហ្វុងចោលថាលោកហ្វុងត្រូវតែចំណាយពេលដល់ទៅ10ឬក៏30ថ្ងៃដើម្បីបញ្ចប់នៅការទិញអីវ៉ាន់ទាំងអស់នោះជារយៈពេលនេះគឺសមស្របសម្រាប់ពួកគេដើម្បីសម្លេងលោកហ្វុងហើយតំបន់នេះដែរគឺមិនអនុញ្ញាតឲ្យអាទិទេពបាទឬក៏អាទិទេពកម្រិតអមតៈផ្សេងទៀតចូលមកដល់តំបន់នេះបានដោយងាយៗនោះទេជាងមានន័យថាវាគឺជាគីសម្ងាត់វាអាចចូលទៅទីនោះបានដោយសេរីហើយគ្មានអ្នកណាអាចចូលមកជួយលោកហ្វុងបាននោះឡើយមានន័យថាអ្នកការពាររបស់លោកហ្វុងគឺទីឡានមិនអាចចូលទៅទីនោះបាននោះទេតែលោកហ្វុងម្នាក់គត់តែប៉ុណ្ណោះក៏ជាពេលដែលត្រូវកម្ចាត់លោកហ្វុងចោលស្ដេចសើកដែលនៅក្នុងសម្បុកគិតថានេះពិតជាឱកាសដ៏ល្អពិតមែនអញ្ចឹងសម្លេងពីចោលតែម្ដងបន្ទាប់ពីទទួលបញ្ជាឈុតឆាកបន្ទាប់ទៀតនឹងមានរឿងអ្វីកើតឡើងយើងមិនទាន់ដឹងច្បាស់នោះទេតោះអភ័យទោសរកកំហុសខុសឆ្គងនៅក្នុងវីដេអូនេះដែរគឺមានកំហុសច្រៀងច្រើនគួរសមពីពេចមួយចំនួនគឺខ្ញុំមិនដឹងថាខ្មែរគេហៅថាយ៉ាងម៉េចនោះទេបាទពួកគេក៏បានមកដល់ទីនោះហើយបាទមើលទៅដូចជាបំណែកដែលបន្សល់ក្រៅសង្គ្រាមអញ្ចឹងដែលបែកបាក់ដោយសារទុកនៅទីនោះគាត់ស្ដេចលងជេនឹងក៏បានប្រាប់អំពីលក្ខខណ្ឌនៃតំបន់របស់ពួកគេមិនអនុញ្ញាតឲ្យអ្នកក្រៅឬក៏កម្រិតអាទិទេពចូលនៅទីនេះបាននោះឡើយនេះគឺជាច្បាប់អាចជាបង្កបញ្ហាដល់កន្លែងរបស់ពួកគេបន្ទាប់មកគាត់ក៏បានបញ្ជូននៅកាតដែកបាទទៅឲ្យលោកហ្វុងហើយគាត់នឹងបញ្ជាឲ្យកូនចៅរបស់គាត់ពីរនាក់ដើម្បីនាំលោកហ្វុងដើម្បីដើរទៅយីវ៉ាន់នៅទីនោះទីឡានមានការព្រួយបារម្ភអំពីលោកហ្វុងម្ដងទៀតតែដោយសារតែនេះគឺជាច្បាប់លោកហ្វុងក៏មិនអាចជំទាស់បានដែរចំណែកស្ដេចឡុងជេក៏បានសារយ៉ាងលឺប្រាប់ទៅកាន់អ្នកនរនេះទៀតថាកុំបារម្ភអីនេះគឺជាកន្លែងដ៏សំខាន់នៃដែនដីផ្កាយអ៊ូឡុងរបស់យើងគឺគាត់នឹងធានាសុវត្ថិភាពរបស់លោកហ្វុងទីនេះគឺស្ថិតនៅក្រោមការឃ្លាំមើលនៃកាមេរ៉ាទាំងអស់ជាងគ្មាននរណាអាចគេចផុតពីមើលនៃភ្នែកកាមេរ៉ាទាំងអស់នោះទេហើយគាត់ក៏បានចែកចេញជាមួយនឹងអ្នកការពារទីឡានអ្នកការពារពីរនាក់របស់ស្ដេចឡុងជេនឹងក៏បានសួរលោកហ្វុងតើគាត់ត្រូវការចំណេញចំនួនប្រមាណអ្វីខ្លះពួកគេក៏បានពិនិត្យទៅតាមទឹកលុយនៃកាតមាសនេះកាតដែរអញ្ចឹងចំនួនអីវ៉ាន់ដែលពួកគេត្រូវរកគឺដល់ទៅ200បាតឯកតាអញ្ចឹងមួយឯកតាគឺវាដូចជាមួយប្លុកឬក៏មួយដុំនៃគំនោនៃសាកសពសើកហ្នឹងអញ្ចឹងគឺវាច្រើនខ្លាំងមែនទែនបីក៏បានចាក់ចេញទៅព្រមគ្នាទីតាំងទាំងអស់សិននៅកន្លែងនោះគឺត្រូវបានកត់ត្រាបាទដោយកាមេរ៉ាតែអ្នកពិនិត្យនៅប្រព័ន្ធមើលទៅរៀងខ្ជិលមិនដឹងនោះទេបាទអ្នកខ្លះក៏ដេកលើកជើងធ្វើមិនដឹងម្នាក់ទៀតនឹងវាកំពុងតែរអ្វីមិនដឹងកកាយយកពួកវាគិតថាបើសិនជាខកខានបាទមិនអាចរករបស់នោះទេវាមិនអាចចូលរួមក្នុងការប្រកួតនៃឯសមរភូមិពុទ្ធៅជាបាននោះឡើយព្រោះពីការទៅនៅទីនេះដែលជាការងាររបស់វានោះទេវាទៅធ្វើអ្វីផ្សេងចំណែកលោកហ្វុងជាមួយនឹងអ្នកការពារបាទពីររូបក៏បានមកដល់នៅគំនោនៃសើជាច្រើនដែលបានកោនៅទីនោះក៏បានបើកភ្នែកសម្លឹងមើលទីនោះមានប្រភេទនៃសើដ៏ច្រើនតែថាពិតទៅគឺប្រភេទនៃសើគឺមានតែ3ប្រភេទនោះទេជាមានលឿនអាតាន់មួយហើយនិងអាខ្លាំងអាថែកមួយទៀតតែលោកហ្វុងអាចជា
យកទាំងអស់សិនក៏ប៉ុន្តែគាត់យកអាថ្នាក់ខ្ពស់បាទគឺវាស័ក្តិសមសម្រាប់ការហ្វឹកហាត់នៃរាងកាយសើករបស់គាត់វាមាននៅកំណោបាទស័ក្តិសមសើកជាច្រើនទៀតនៅក្បែរនោះក៏សួរលោកហ្វុងតើចង់ទៅអត់លោកហ្វុងក៏បានកវីក្បាលគាត់ថាទុកឲ្យទីទេផ្សេងតែយកទៅគាត់ទៅមើលកន្លែងផ្សេងទៀតឃើញថាអាម្នាក់ទៀតនេះវាចង់ចេញទៅខាងក្រៅវាប្រាប់ថាវាចង់ស្វែងរកនៅវត្ថុទិព្វដើម្បីទុកចូលរួមប្រកួតនៅឯសមរភូមិពូថៅជាបាទនៅទីនេះរៀងធុញទ្រាន់ខ្លាំងណាស់ណាមួយនៅទីនេះរាប់ពាន់ឆ្នាំមកហើយបាទជាគ្នាវាក៏អនុញ្ញាតប៉ុន្តែគូតែលាក់ខ្លួនផងលោកហ្វុងនិងអ្នកការពីទីក៏ធ្វើដំណើរទៅកាន់កន្លែងផ្សេងទៀតដោយសារតែអីវ៉ាន់របស់ពួកគេគឺច្រើនខ្លាំងមែនទែននេះពោពេញទៅដោយសាកសពខណៈពេលដែលអ្នកការពីម្នាក់នោះកំពុងតែឈ្មោះទៅរកអ្នកទាំង3តាមពិតទៅអបិយនេះគឺជាគិញសម្ងាត់ដែលបំណងចង់សម្លាប់លោកហ្វុងនឹងឯងវាគិតថាលោកហ្វុងទើបតែស្ថិតនៅក្នុងកម្រិតម្ចាស់ដែនដីទី9តែប៉ុណ្ណោះទោះជាមួយនឹងវាបាននោះទេអបិយនេះដូចជាឈានទៅដល់កម្រិតអមតៈបាទក៏ជាអតិថិម្នាក់ដែរលោកហ្វុងពេលនេះអាចជួបគ្រោះថ្នាក់ធំហើយគ្រាន់តែអ្នកការពារ level ទាបតែប៉ុណ្ណោះមិនអាចជួយអ្វីបាននោះទេហើយណាមួយវាគឺជាអ្នកស្ថិតនៅក្នុងបនិស្រាមវាដឹងពីប្រព័ន្ធនេះច្បាស់អាចបិទនៅកាមេរ៉ាបានគ្រប់ពេលនេះទៅបីនៅតែបន្តចំណាយពេលយូរដើម្បីស្វែងរកនៃអវ៉ាន់របស់ខ្លួនពេលនេះដូចជាបានត្រឹមតែ58%តែប៉ុណ្ណោះនៅមិនទាន់គ្រប់នោះទេនៅច្រើនខ្លាំងមែនទែនបាទពេលនោះក៏បានចាប់ពីទីតាំងនៃលោកហ្វុងលៀតរបស់លោកហ្វុងហើយនឹងអាពីក្បាលនោះគឺនៅរីកឃ្លាតឆ្ងាយពីគ្នាគូសំដែរអញ្ចឹងកំឡុងពេលនេះវាអាចជាត្រូវធ្វើអ្វីមួយយ៉ាងចាប់ផ្ដើមដាក់កំណត់នីតិបាទទៅលើកាមេរ៉ាទាំងអស់នោះមានន័យថាវានឹងបំផ្ទុះនៅកាមេរ៉ានោះឲ្យចំពេលតែមួយកំឡុងពេលដែលកាមេរ៉ាផ្ទុះបាយវានឹងទៅសម្លាប់អាពីក្បាលបន្ទាប់មកក៏សម្លាប់លោកហ្វុងតាមក្រោយជាពេលដែលវាត្រូវសម្លេងលោកហ្វុងចោលដូចជាត្រឹមតែខ្ទង់60នាទីហ្នឹង60វិនាទីបាទពីបបេនេះគឺមិនខ្សោយនេះទេដែលអាចសម្លាប់ពួកគេក្នុងរយៈពេលដ៏ខ្លីបែបនេះបាននេះទៅបីក៏មិនបានចាប់អារម្មណ៍អ្វីដែរបាទគិតតែពីដើមទេកាមេរ៉ាទាំងអស់ត្រូវបានកំណត់គ្រាប់បែកហើយបាទនៅបំផ្ទុះអ្នកយាមពីរនាក់នោះទទួលបានសញ្ញាថាមានមនុស្សមកជួបវាម្នាក់ទៀតអញ្ចឹងទីនេះគឺមានមនុស្សដល់តែ4នាក់អញ្ចឹងវាមិនទាន់ចូលភ្លាមនោះទេគណៈពេលនោះក៏អ្នកទៅបីបានឃើញវាមកល្មមទៅពួកគេដូចជារីករាយខ្លាំងណាស់នៅពេលបានជួបគ្នានៅទីនេះលក្ខណៈថាយូរបានជួបគ្នាម្ដងរយៈពេលរាប់ពាន់ឆ្នាំឯណោះបាទដោយសារតែទូនាទីនៃការងារលោកហ្វុងក៏មិនទៅល្វីវិលឬក៏ចាប់អារម្មណ៍អ្វីដែរកំពុងតែដើររមើលតំណែងរបស់ខ្លួនណាបាទតែពេលនោះក៏គ្រាប់បែកកាមេរ៉ានោះក៏ចាប់ផ្ដើមផ្ទុះលាន់ដូចជាគ្រាប់បែកអញ្ចឹងសញ្ញារបស់លោកហ្វុងក៏ត្រូវបានកាត់ផ្ដាច់អញ្ចឹងចលនាពេលនេះគឺលឿនខ្លាំងមែនទែនបាទពេលត្រឹមតែប្រហែលវិនាទីការនោះក៏បានលើកអាវុធរបស់ខ្លួនត្រៀមសម្លេះលោកហ្វុងចោលក្នុងពេលនោះតែវាក៏បានសម្លាប់នៅអ្នកការពារពីអ្នកនោះចោលជាមុនសិនសល់ពេលត្រូវត្រឹមតែ90វិនាទីទៀតដល់ពេលដែលត្រូវសម្លេះលោកហ្វុងចោលក៏ប៉ុន្តែមានការប្រំខ្លាំងណាស់ស្រែកឲ្យលោកហ្វុងនោះប្រចាំយ៉ាងខ្លួនផងតែចលនារបស់វាគឺលឿនជាងលោកហ្វុងទៅទៀតលាដៃបន្តិចថ្មពោយ៉ាងខ្លាំងក៏បាននៅរាងកាយដាក់គូឈីមែនទេតែផ្នែកខាងក្នុងបាទនៅរាងកាយរបស់លោកហ្វុងក៏បានលេចចេញនៅថាវលំហបង្កើតទៅជាខែមួយទប់ទល់នៃការវិភាគផ្លូវចិត្តបានទៅជោគជ័យធ្វើឲ្យវាភាពអត់ខ្លាំងមែនទែនទើបតែម្ចាស់ដែនដីកម្រិតទី9ជាហេតុអ្វីអាចទប់ទល់ជាមួយនឹងការវិភាគផ្លូវចិត្តរបស់វាបានអញ្ចឹងវាភាពអត់ខ្លាំងមែនទែនវាក៏បានក្រវីនៅវុធរបស់ខ្លួនមកម្ដងទៀតបង្កើតទៅជាដែនដីធំមួយផ្លែវុធគឺមកឡើងសាយភាយលោកហ្វុងក៏បានពាក់អាវក្រទប់ទល់បានបញ្ចេញនៅខាងការពារមួយលើនៅដាវយ៉ាន់សិនកងនៅកំបិតគឺមិនចេះចប់នោះទេធ្លាក់មកដូចជាភ្លៀងថាមានតែប្រមាណចំណាយដែលជារបស់ពិតទេបាទតែលោកហ្វុងក៏តទៅវិញទៀតថាតែប្រពលរបស់ឯងពិតជាខ្លាំងអញ្ចឹងឯងត្រៀមខ្លួនស្លាប់ទៅហើយទៅធ្វើវាភាពអត់ខ្លាំងមែនទែនពីមិនឯងវាចាត់ការលោកហ្វុងបានក៏បានបញ្ចេញនៅវបពកដើម្បីវាបកវិញក្នុងពេលនោះវបពកពេលនេះគឺឈានទៅដល់កម្រិតអមតៈគឺអាចចាត់ការវាបាននេះជាស្រ័យមិនកម្រិតអមតៈនោះទេបាទខ្ញុំចង់ផ្លេចវល់ម្ដងហើយវបពកចាប់ផ្ដើមកំទេចនៅខាងការពារវាចោលវាក៏បានហត់ទៅក្រៅបន្តិចចាប់ផ្ដើមបង្វិលនៅកំបិតរបស់ខ្លួនក៏ត្រូវវបពកឡោមព័ទ្ធជុំចិត្តទៅហើយក្រៅពេលនោះគាត់ប្រាប់ណានៅរាងកាយមួយទៀតដើម្បីឆាចនៅធម្មពលចូលទៅក្នុងកំភ្លើងឡាស៊ែរត្រៀមរួចជាស្រេចដើម្បីចាត់ការវាប្លង់មួយទំហឹងតាមថាអបិហ្នឹងគឺខ្លាំងមែនទែនស៊ីមួយគ្រាប់ហើយមិនរបួសឬក៏ងាប់ទៀតទៅត្រូវវបពកឡោមព័ទ្ធចាប់ផ្ដើមទម្លុះនៅរាងកាយចាក់យោឬតែសំឡេងស្រែកដោយការឈឺចាប់តែវានៅតែមិនទាន់ងាប់នោះទេគឺស្រែករបស់លោកហ្វុងពេលនេះគឺខ្លាំងខ្លាមែនទែនបានប្រើប្រាស់នៅដាល់ភ្លើងកំទេចនៅវបពកចោលជាងគេរបស់វាក៏បានឆេះយ៉ាងសន្ធោសន្ធើលូនប្រាណព្រឹត្តរបស់វាក៏បានផ្លាស់ប្ដូររីកធំឡើងពេលនេះមិនមែនមនុស្សធម្មតានោះទេគឺជាអតិថិម្នាក់ដែលធ្វើលោកហ្វុងភាពអើខ្លាំងមែនទែនហើយនេះដែរគឺជារាងកាយពិតរបស់វានឹងឯង
គឺជាអាទិទេពអមតៈភ្លើងទីនេះត្រូវបានដុតបំផ្លាញទាំងស្រុងដល់ភ្លើងយ៉ាងសន្ធោសន្ធៅជាមួយទៅលោកហ្វុងអាចមានសង្គ្រោះបានដែរឬក៏អត់មានសង្ឃឹមបានដែរឬក៏អត់បបតាក៏បានពិនិត្យនៅសញ្ញាមិនអាចតទៅទៅក្រៅបាននោះទេចំណែកស្ដេចលងយេបទទួលបាននៅសញ្ញាលោកហ្វុងជួបគ្រោះថ្នាក់ភ្លាមដូចជាបបតាជាអ្នកបញ្ជូនមកក៏ថាបានដែរធ្វើវាខ្ញុំអត់ខ្លាំងមែនទែនដោយដឹងទេថាលោកហ្វុងគឺជាសមាជិកនៃក្រុមហ៊ុន Virtual Universe គិតកោចង់ធ្វើគិតគាត់នៅក្នុងដែនផ្កាយអូឡុងរបស់ខ្លួនអាចจะមានបញ្ហាធំបើសិនជាលោកហ្វុងត្រូវបាត់បង់ជីវិតនោះក៏បានពិនិត្យនៅកាមេរ៉ាទាំងអស់នោះប៉ុន្តែมันមានសញ្ញាទស្សន៍សោះជារួមគឺគិសម្ងាត់នេះវាបានធ្វើសកម្មភាពល្អិតល្អន់ខ្លាំងមែនទែនលោកហ្វុងពេលនេះបានជួបជាមួយនឹងគិតកោកម្រិតអមតៈម្នាក់តែគាត់នឹងត្រូវធ្វើយ៉ាងម៉េចគឺវាបានរៀបចំហើយនឹងបង្កប់ខ្លួននៅទីនេះជួយនៅមកហើយអញ្ចឹងទៅស្ដេចលោកយាយនឹងក៏បានបញ្ជាកូនចៅរបស់ខ្លួនឲ្យស្វែងរកហ្វុងតាក់ទងទៅកាន់លោកហ្វុងឲ្យកាន់តែលឿនបំផុតតែពិនិត្យទៅលើកាមេរ៉ានោះក៏បាត់តំណែងតំណងជាងអាចជាពិបាកបន្តិចហើយតែកំឡុងពេលនេះក៏កូនចៅរបស់គាត់ម្នាក់ទៀតកំពុងតែនិយាយអ្វីកំពុងតែបញ្ចូលគាត់តែវាក៏មានចេតនាចង់សម្លាប់លោកហ្វុងដូចគ្នាដូច្នេះនឹងបើកឱកាសឲ្យពួកគេអាចចូលរួមនៅក្នុងសមរភូមិពុទ្ធាវិជ្ជាបានយ៉ាងងាយតែគាត់ស្ដាប់ហើយបើជាខឹងសម្បាននឹងវាខ្លាំងមែនទែនឲ្យវាឈប់និយាយលឿនទៅគីសម្ងាត់ក៏ត្រៀមសម្រាប់លោកហ្វុងចោលក្នុងពេលនោះតែគូសៅសាយក៏សាយរបស់យើងក៏ស្លេកតែប៉ុណ្ណេះ